សួស្តីអ្នកនាក់គ្នាអញ្ចឹងវីដេអូថ្ងៃហ្នឹងយើងនឹងរៀនតទៀតតងជាមួយនឹងការប្រាប់ប្រាស់ database យើងដដែលប៉ុន្តែសម្រាប់វីដេអូហ្នឹងយើងនឹងធ្វើតទៀតជាមួយនឹងការបង្កើត model អញ្ចឹងនៅក្នុងហ្នឹងវាតទៀតជាមួយនឹង eloquent អញ្ចឹងបើសិនជាអ្នកនាក់គ្នាអឺបានប្រើប្រាស់ php ពីមុនគឺយើងសរសេរ code query យើងដរិចជាមួយនឹងអឺ my actual របស់យើងអញ្ចឹងនៅក្នុងហ្នឹងគឺអឺសម្រាប់ Laravel វាមាន option គឺយើងអាចសរសេរជា query ក៏បានជា eloquent ក៏បានអញ្ចឹងឥឡូវហ្នឹងខ្ញុំបង្ហាញតកតងជាមួយនឹង eloquent សិនអញ្ចឹង eloquent នៅក្នុងអឺនៅក្នុង Laravel របស់យើងវាគ្រាន់តែជាអឺ class មួយឯងដែលដូចមានថាតំណាងឲ្យ database table របស់យើងមួយអញ្ចឹងនៅក្នុងគេហៅវាជា channel គេនិយាយថា អរអម្គឺតកតងជាមួយនឹងអ៊ីលខ្វាន់ហ្នឹងហើយអញ្ចឹងនៅក្នុងវាយើងយកខ្លះរបស់យើងដើម្បីអាចធ្វើការមានថាតកតងទៅកាន់ data base របស់យើងបានអញ្ចឹងនៅក្នុងហ្នឹងយើងអាចតកតងជាមួយនឹងការទាញ record មានថាយក data ចេញពីក្នុង data base របស់យើង update ឬក៏ delete Like. So so okay. so record ន so ៅក្នុង table របស់យើងហ្នឹងអញ្ចឹង file class របស់យើងមួយគឺតំណាងឲ្យមានថាដូចតំណាងឲ្យ table យើងមួយហ្នឹងអញ្ចឹងអញ្ចឹងនៅក្នុងហ្នឹងខ្ញុំនឹងបង្ហាញថា data file model របស់យើងវានៅកន្លែងណាអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាប្រើ version 9របស់ Laravel យើងអាចរកវាឃើញនៅក្នុង folder app បន្តិចមកតបមួយទៀត model ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាប្រើ version ក្រោមហ្នឹង វាអាចអាចចេញ folder model តែប៉ុន្តែវានៅខាងក្រៅវានៅក្នុង folder app តែម្ដងអូខេអញ្ចឹងដើម្បីអាចនេះយើងអាចទៅមើលបាននៅក្នុងហ្នឹង user របស់យើងនឹងមានថា user របស់យើងនឹងគឺវាតំណាងឲ្យ table 1នៅក្នុងអឺ database របស់យើងគឺយើងមាន table 1ដែលបើសិនជាដោយរបស់ខ្ញុំអញ្ចឹងខ្ញុំ config វាអីគេ database របស់ខ្ញុំគឺ Laravel 9 ចាំបើសិនជាខ្ញុំចូលទៅមើលនៅក្នុង Laravel 9ហ្នឹងតើខ្ញុំនឹងឃើញ table មួយគឺ user ទេអញ្ចឹងយើងអាចបើក vam server របស់យើងមកទីទៀតខ្ញុំឲ្យមើលថាយើងមាន data base ហ្នឹងមួយនៅពេលដែលយើង run migrate ហើយគឺនៅពេលដែលយើង run migrate នៅវីដេអូមុនហ្នឹងវាបាន generate ជា data មានថា data base បន្តមកទៀត អឺ database ហ្នឹងវាមាន table ហើយនៅក្នុងហ្នឹងអូខេយើងអាចចូលទៅមើលបានអឺខ្ញុំចូលមក SQL អូខេខ្ញុំអត់មាន password ទេអញ្ចឹងខ្ញុំអឺមុនបងខ្ញុំសូ database សិនចុះអូខេបន្ទាប់មកទៀតអឺយើងមកវាមាន Laravel 9អញ្ចឹងខ្ញុំ use Laravel 9 តោះមកទៀតខ្ញុំស table របស់ Laravel 9ហ្នឹងទាំងអស់អូខេអញ្ចឹងវាមាន table មួយគឺ user ឈ្មោះ table user ហ្នឹងវាបង្កើតនៅនៅកន្លែងណាអញ្ចឹងគឺនៅពេលដែលយើងមាន file migration របស់យើងនេះគឺវាមាន migration user table របស់យើងនេះអញ្ចឹងមានថា migration របស់យើងឈ្មោះគេ user migration create user អញ្ចឹងនៅក្នុងវាមាន syntax របស់វាមានថា schema dot create អញ្ចឹង x.2 create អញ្ចឹងមានឯងយើង create ឈ្មោះ table របស់យើងហើយបន្តមកទៀត field របស់យើងគឺយើងសរសេរខាងក្នុងនេះនេះយើងទីទៀតចាំខ្ញុំពន្យល់បន្ថែមតកតងជាមួយអាហ្នឹងឬគ្នាយើងបានយល់ហើយតកតងជាមួយនេះហ្នឹងអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចដាក់ field ថាអូខេខ្ញុំចង់បាន ID ខ្ញុំចង់បាន name ចង់បាន email email របស់យើងគឺ unique អត់អាចអឺស្ទួនគ្នាបានទេអូខេ ឯបតំមកទៀត time stamp របស់យើង na label មានអាម្បាច់ម្បាច់ដាក់កោបានដាក់កោបាន OK មាន password men remember token នៃនឹងអញ្ចឹងនៅក្នុងហ្នឹងយើងអាចបង្កើតជាអឺអីគេគឺជា model របស់យើងមួយដែរសម្រាប់ post របស់យើងអញ្ចឹងនៅក្នុងហ្នឹងខ្ញុំនឹងបង្ហាញរបៀបក្នុងការបង្កើតទីមួយគឺយើងអឺ run command នៅក្នុង Laravel វាមាន អ uh, ឺ CLI របស់វាយើងរัน PHP artisan ប៉ុណ្ណឹងមកអូខេនេះខ្ញុំនឹងឲ្យវាចេញ list មកទាំងអស់អូខេអញ្ចឹងនៅក្នុងវាមានម្នាក់ make model អញ្ចឹង make model របស់យើង command line របស់យើងនឹងគឺវាធ្វើគេ create eloquent model class អញ្ចឹងនៅពេលដែលយើងចង់បង្កើត class ដោយ user នេះតើយើងធ្វើម៉េចអូខេយើងត្រូវរันដូចគ្នាអញ្ចឹងមកយ៉ាខ្ញុំរัน PHP anticern make model បន្ទាប់មកទៀតនៅក្នុងហ្នឹងវាមាន option ច្រើននៅខាងក្រោយហ្នឹងគឺយើងត្រូវដាក់អីគេគឺយើងដាក់ឈ្មោះ model របស់យើងទៅទៀតហើយយើងចង់បាន model photo អញ្ចឹងយើងដាក់អញ្ចឹងមកដក clear ខាងក្រោយនេះអ <apology> ញ្ចឹងខាងក្រោយហ្នឹងវាមាន option មួយចំនួនដែលបង្ហាញនៅក្នុង website អ្នកនរគ្នាអាចទៅមើលក៏បានដែរ ទីមួយគឺយើងអាចបង្កើតដោយមាន factory មាន seeder មាន controller មាន policy មានអីទាំងអស់ប៉ុន្តែសម្រាប់វីដេអូនេះខ្ញុំគ្រាន់តែបង្ហាញថាតើនៅពេលដែលយើងចង់បាន migration ដោយសារពេលបង្កើត model ចឹងគឺគោលដៅរបស់យើងយើងចង់បាន model មួយហ្នឹងមានថា class មួយហ្នឹងតំណាងឲ្យ table របស់យើងបន្ទាប់មកទៀតយើងមាន migration មួយទៀតដែលអាចឲ្យយើងសរសេរ field មានថា column name របស់យើងចូលទៅក្នុង migration នឹងអូខេអញ្ចឹងកាលនេះគឺ class របស់យើងតំណាងឲ្យ table បន្តមកទៀតអានេះគឺអ្វីដែលយើងចង់សរសេរ field ចូលទៅក្នុងហ្នឹងឥឡូវយើងចាំវាប៉ុណ្្នឹងសិនចុះចាំយើងត meye រៀនជាមួយតិចទៀតតកតងជាមួយនឹង migration តកតងជាមួយនឹង model យើងរៀងលម្អិតជាងនឹងតិចទៀតអូខេអញ្ចឹងនៅក្នុងហ្នឹងយើងដាក់ឈ្មោះគឺ aj-m ចឹងមានន័យថាយើងពេលយើងបង្កើត model phos ហ្នឹង យើងចង់បាន migration សម្រាប់ model post នឹងទៀតអូខេអញ្ចឹងនៅក្នុងវាអាចមានទៀតអ្នកនរគ្នាចង់បង្កើត controller អត់បើមិនជិះចង់បង្កើត controller ដាក់ controller មួយទៀតហើយបើមិនជិះអ្នកនរគ្នាចង់បាន controller ហើយ resource មានថា resource ឬក៏អី form request អីទៀតអ្នកនរគ្នាអាចដាក់ទៀតអក្សរអឬក៏អីជាងទៀតមកអញ្ចឹងយើងចាំអានទៅក្រោយយើងនេះឬក៏មួយទៀត --all មានថា --all យើងជិះតែតាំងពី migration model: model factory seed cedar policy ឯនៅក oh. okay. ្នុងទាំងអស់ប៉ុន្តែឥឡូវយើងយកតែ model មួយសិនចុះអូខេ model ហើយនឹង migration អញ្ចឹងនៅក្នុងវាបញ្ហាឯថាវា create migration 1 migration របស់យើងវាមាន timestamp របស់វានេះវា auto generate ទេហើយវាបង្កើត file ខាងក្រោយគឺ create post table ចុះអញ្ចឹងយើងតើមើលអានេះដោយសារ IDE របស់ខ្ញុំវាស្ឡូបន្តិចទេ Okay អញ្ចឹងពេលបង្កើត job អ្នកនរគ្នាឃើញហើយអញ្ចឹងអ வை ដែលយើងមើយើងអាច run git status ចាំໄວ້ដែលវាបង្កើតគឺវាបង្កើត file 2គឺ up model post ហើយនឹង migration របស់យើងយើងចូលតើមើលក្នុងនេះអញ្ចឹងនៅក្នុងហ្នឹងគឺវា extend ពី model អញ្ចឹងមានអ្នក class របស់យើង post របស់យើងនឹងគឺ extend ពី model របស់ Laravel Laravel វាមាន model របស់វាអញ្ចឹងយើងចូលតើមើលថានៅក្នុងហ្នឹងមានអីជាខ្លះ ចឹងកន្លែងនេះគឺគេសរសេរតកតងជាមួយនឹង table របស់យើងជាមួយនឹង iconnection ជាមួយឯនឹងមកស្អាតហើយចឹងកន្លែងនេះយើងអាចរៀនលម្អិតបន្តទៀតឥឡូវយើងដឹងថាហ្នឹងគឺតំណាងឲ្យ table របស់យើងមួយបន្តមកទៀតនៅក្នុងហ្នឹងយើងចង់បកកើតជា table មានថាយើងមាន ID យើងចង់បាន column name ឧទាហរណ៍នៅក្នុងយើងមានអីគេយើង string អូខេ Okay. this គឺយើងប្រើ table ពួកអីទៅគេ table អឺ string អីគេបន្ទាប់មកទៀតខ្ញុំដាក់ថា title ជាងចុះ post title បន្ទាប់មកទៀតយើងយក table មួយទៀតមក string ដូចគ្នា content ជាងចុះអូខេអូខេណ៎ហើយយើងដាក់តែពីរនឹងសិនមកសិនចុះបន្ទាប់មកទៀត អហើយយើងធ្វើមានថាយើងយើងមើលនៅក្នុងនេះបច្ចុប្បន្នគឺអត់ទាន់មាន table post day អញ្ចឹងតើដើម្បីឲ្យវារัน table post របស់យើងចូលទៅក្នុងនឹងបានតើយើងធ្វើម៉េចអូខេក្នុងហ្នឹងគឺយើងត្រូវ migrate មានថាយើង run migration របស់យើងអញ្ចឹង migration របស់យើងនៅពេលដែលយើង run វានឹងធ្វើការ execute code ខាងក្នុងហ្នឹងគឺអីគេ we create table post ដែលមានអាចមានថា main column id title ท okay. Chân... uh, tha, ันๆ highway នេះគឺ auto generated datetime stamp នេះគឺមាន create at create at updated at អញ្ចឹងមាន2នឹងមកទៀតអូខេតោះអញ្ចឹងខ្ញុំបង្ហាញបន្តិចក្នុងក្នុងហ្នឹងតកតងជាមួយនឹងយើងចង់មើលថា table user របស់យើងមានអីគេខ្លះយើង dsc មក d e s c ហើយដាក់ឈ្មោះ table របស់យើងមកអូខេអញ្ចឹងនៅក្នុងវាមាន column id name email អាយតមកទៀតវាមាន2គឺ created at និង updated at នោះគឺរបស់ timestamp default របស់ Laravel មកឲ្យតែយើងប្រើ timestamp គឺវា generate ជា2 column ជាងមកអូខេតោះឥឡូវយើងធ្វើការ run របស់យើងយើងចង់បាន table post របស់យើងយើង run php artisan migrate ប៉ុណ្ណឹងមកអូខេអញ្ចឹងវាប្រាប់ថាវា migrate អឺបានជោគជ័យហើយអញ្ចឹងយើងទៅមើលនៅក្នុង database របស់យើងវិញយើង show table របស់យើងអញ្ចឹងឃើញវាមាន table posts មួយទៀតអត់ OK អញ្ចឹងបន្តមកទៀតអឺអ្នកនរគ្នាអាច DS DESC food table posts ហ្នឹងមក OK អញ្ចឹងវាមាន ID title content ដូចគ្នាសួរថាហេតុអីបានយើងចាំប្រើ migration អញ្ចឹងនៅក្នុងហ្នឹង migration ជួយយើងនៅពេលឧទាហរណ៍មិត្តភ័ក្ដិរបស់យើង អឺដោនឡូតបេចិញរបស់យើងតើគេអត់ចាំបាច់ដាំមានថាអត់ចាំបាច់ export my sql របស់គេតើរបស់យើងតើគេគ្រាន់តែ run មកគឺគេបាន table បានអឺ field column របស់យើងនឹងដូចគ្នាដែលវៃដែលយើងមានអញ្ចឹងអញ្ចឹងយើងអត់ចាំបាច់អឺនេះទេឬក៏មួយទៀតយើងច្រឡំដៃលុបមែនហេ database របស់យើងចោលគឺយើងអាច run សារថ្មីម្ដងទៀតអត់ចាំបាច់ទៅ create ខ្លួនឯងនេះអញ្ចឹងអានឹងគុណសម្បត្តិនៃការប្រើប្រាស់ uh migration hay នឹង model របស់យើងអូខេអញ្ចឹងអឺតកតងជាមួយនឹងការបង្កើតខ្ញុំបង្ហាញប៉ុណ្ណឹងហើយនៅ uh video ក្រោយទៀតខ្ញុំនឹងប្រាប់លម្អិតតកតងជាមួយនឹងការប្រើប្រាស់ពេលខ្លះយើងត្រូវការ rename table របស់យើងយើងអចង់បាន table អញ្ចឹងទេនៅពេលដែលឧទាហរណ៍មាន model post ប៉ុន្តែខ្ញុំអចង់បាន table post ហើយខ្ញុំចង់បាន my post ឬក៏អីអញ្ចឹងតោះអញ្ចឹងគឺយើងអាចធ្វើការកែអានឹង ហើយយើងអាច set តកតងជាមួយនឹង primary key ឬក៏ไอ้ relationship អីនៅវីដេអូក្រោយៗទៀតអញ្ចឹងអរគុណច្រើនសម្រាប់ការមើលវីដេអូនេះ